យើងដាក់ពេញពេញមកមិនចាំដាក់តិចតិចទេបើដាក់ម៉ូតូយើងធ្វើចាក់តិចតិចប្រាប់ម៉ូតូ200ដាក់ម៉ូតូនេះយើងចូលម្ដងពេញពេញក៏បានអត់អីទេយើងដាក់ពេញពេញមកម៉ូតូអត់បញ្ហាហើយចាំចូលមានកុំប៉ុណ្ណេះក៏ដែរនេះហើយវិធីធ្វើនេះចំណាយយើងមិនទេហើយសើវិញហ៎មកពូនធ្វើគ្រាន់តែដោយសារតែខ្ញុំនេះនៅក្នុងនេះខ្ញុំមានប្រើត្រូវទទួលចំណៃស្អាតហើយនឹងអាកូឡាស្អាតហើយអញ្ចឹងខ្ញុំលាយអត់ទៅឲ្យតាមពេលដើម្បីឲ្យតាមពេលវាចេញមកលាយលាយវាបើយើងទៅតាមពេលមកវាអត់ប្របអត់ល្អទេអញ្ចឹងតោះធួតបើយើងធួតតិចទៅបានយើងចេញប្របមកវាល្អវាប្របវារឹងបើសិនជាតាមចេញមកប្របអត់រឹងទេអីយ៉ាងនេះបងប្អូនណាចង់ត្រូវការចាត់ចំខ្ញុំបានហើយចង់ដងកលមានខែមឬក៏ចង់ប្រពៃខ្សែកាហ្វេប្រើអាចចាត់ទៅបានបាទថ្ងៃបងវាបើយើងយកឲ្យស៊ីទាំងតើអញ្ចឹងវាខុសទៅលុបហីមិនថាបើយើងចង់ឲ្យវាខុសទៅណាស់យើងយកទៅហើយនេះយើងយកមកហាលតែវាដាក់យើងបោះទៅអ៊ីនធឺណិតវាងាយស្រួលប៉ុន្តែតើយើងយកមកហាលអញ្ចឹងហើយនៅនេះខ្ញុំបោះពីចានខ្ញុំបោះកទុបោះហើយបោះធំទៀតហ្នឹងនេះមានម៉ាស៊ីនគ្រប់ទីកន្លែងយកមកវាយចាយទៅលើកម្លាំងវាខ្លាំងចេញមកចង់ពួតទេអានេះយើងអាចស្រែឲ្យវែងវែងឲ្យខ្លីខ្លីក៏បានស្រែយើងឯងខ្លីយើងមានសម្រាប់ប្រែមើលមើលខ្ញុំចាក់កម្លាំងខ្លាំងយើងមិនបាច់ចាំទៅគួចចាក់តិចតិចទេយើងចាក់ទាំងអស់ក៏បានដែរចាំមើលចាក់ទាំងអស់យើងមកទៅខ្លីមកខ្លាំងទូលទៅអត់មែនទេយើងកម្លាំងខ្លាំងយ៉ាងនេះមកឆៃវាខ្លាចដល់យូរយាយដាក់ចេញមកមកពេញមកនេះបងប្អូនដាក់ខ្ញុំតាមជាមួយចំណៃមានលេខទេនេះគឺខ្ញុំមានលេខស្បៃគោតស្បៃគោបងស្បៃគោហើយស្បៃទីគឺត្រូវចាប់ធំនេះគឺដាក់ក្នុងមូលមូលណាយ៉ាងអាយកូននេះវាចូលទីច្រើនអាប្រូតេអ៊ីន 90% យើងអាចមកវាយទៅជាមួយចំណៃបានទៅមកយើងគាត់ឲ្យគួរធួតមកយើងយកមកដាក់ឲ្យមកទៅនេះខ្លាំងបាច់ចាស់កិនឲ្យម៉ត់ណាស់ឲ្យម៉ត់ឲ្យម៉ត់ដាក់ទឹកមកកម្លាំងនេះខ្លាំងឲ្យចាញ់យឿននេះមកចាំដៃនេះយើងកិនដៃទៀតមិនដល់10នាទីទេមកមិនខ្ញុំកិន10នាទីតែមក3នាទី4នាទីនឹងយើងអស់បានហ្នឹងលឿនយ៉ាងនេះតាន់ទេលាបងប្អូនណាមានដូចមួនទាអីបើអានេះបើមួនទាជ្រុកវិញគឺល្អហ្មងវាមិនហាលទេវាសិនហើយយកទីហ្មងប៉ុន្តែបើត្រីយើងទៅមិនហាលប៉ុន្តែបើ
យើងមិនខាតបានតែតើយើងបរៀនវាអីគឺបោះលុបលុបបោះទៅចំណៃទាំងជាដល់ទឹកផងនេះចាំត្រីទាំងនេះអាបោះទៅត្រីគឺមិនមកនឹងទឹកនេះចំណៃយើងដល់ទឹកអើយដល់ទឹកត្រាំ